ខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតានិងប្រិយមិត្តទាំងអស់ដែលតែងតែនិយមតាមដានស្រាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ជាទីគ្រប់នឹងជាទីមេត្រីក្នុងគណៈវេលានេះដែរខ្ញុំបាទមានអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាជួយแชร์បន្តផងចាប់ពីម៉ោងនេះទៅអាជ្ញាធរសម្រេចបិទការលក់គ្រឿងស្រវឹងគ្រប់ប្រភេទ ហើយនឹងមិនអោយបាទតែមុននឹងចូលរកកំសាន្តនៃអត្ថបទព័ត៌មានសូមពុកម៉ែបងប្អូនជួយចុចសាប់ស្ក្រេបដើម្បីទទួលបានព័ត៌មានថ្មីៗដូចដែលប្រិមិត្តបានដឹងមកហើយថាប៉ុន្មានថ្ងៃនេះបានរកឃើញអ្នកឆ្លងកូវីដ 8 យ៉ាងច្រើនមិនធ្លាប់ពីមុនមកធ្វើឲ្យបងប្អូនប្រជាពលរដ្ឋយើងមានការបារម្ភយ៉ាងខ្លាំង នៅយប់ថ្ងៃទី10ខែមេសាឆ្នាំ2021យោងតាមប្រភពព័ត៌មានបានឲ្យដឹងថាអាជ្ញាធរសម្រេចបិទការលក់គ្រឿងស្រវឹងគ្រប់ប្រភេទនិងការទទួលភ្ញៀវចូលហាងភេសជ្ជៈគ្រប់ប្រភេទរាប់បញ្ចូលទាំងហាងបាយហាងកាហ្វេគ្រប់ប្រភេទដើម្បីទប់ស្កាត់បន្ថែមទៀតនៅការរីករាលដាលនៃជំងឺកូវីដ 19 ដែលកំពុងវាយលុកយ៉ាងលឿនក្នុងរយៈពេលថ្មីៗនេះបាទហើយអត្ថបទព័ត៌មាននេះខ្ញុំបាទបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា